បន្ទាប់ពីលោកអ្នកនាងបានដឹងអំពីមូលហេតុដ៏គ្រោះថ្នាក់ចម្បងទាំង9នេះហើយធានាថាលោកអ្នកនាងនឹងអាចកាត់បន្ថយឬបញ្ឈប់ការបរិភោគមីកំប៉ុងចាប់ពីពេលនេះតទៅលោកអ្នកនាងប្រិយមិត្តជាទីមេត្រីវាជាការពិតណាស់មីកំប៉ុងគឺជាអាហារសម្រន់ដែលមនុស្សទូទៅនិយមបរិភោគជាពិសេសគឺយុវវ័យដោយសារតែវាងាយស្រួលក្នុងការចម្អិននិងមានតម្លៃធូរថ្លៃផងដែរប្រកបណាស់នេះមិនមែនជាលើកទី1ដែលលោកអ្នកដឹងថាមីកំប៉ុងផ្ដល់ផលប៉ះពាល់ដល់សុខភាពកម្រិតណានោះទេហើយក៏មានក្រុមគ្រូពេទ្យនិងអ្នកវិទ្យាសាស្ត្រមួយចំនួនតែងតែធ្វើការដាស់តឿនជារឿយៗផងដែរក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយនៅក្នុងវីដេអូមួយនេះយើងសូមដកស្រង់នៅមូលហេតុដែលបង្កឲ្យមានគ្រោះថ្នាក់ចម្បងចំនួន9ដែលលោកអ្នកគូតែព្យាយាមកាត់បន្ថយឬក៏បញ្ឈប់ការបរិភោគមីកំប៉ុងឲ្យបានចាប់ពីពេលនេះតទៅទី1ការស្រូបយកសារធាតុចិញ្ចឹមនៅពេលដែលលោកអ្នកនាងបរិភោគមីកំប៉ុងវាបានចូលទៅក្នុងរាងកាយរបស់យើងហើយវានឹងទៅបង្អាក់ការស្រូបយកសារធាតុចិញ្ចឹមដើម្បីទៅចិញ្ចឹមផ្នែកផ្សេងៗនៃរាងកាយរបស់យើងដូច្នេះហើយប្រសិនបើលោកអ្នកមិនចង់ឲ្យរាងកាយរបស់អ្នកបាត់បង់នូវសារធាតុចិញ្ចឹមទេនោះលោកអ្នកគួរតែកាត់បន្ថយឬក៏បញ្ឈប់ការទទួលទានមីកំប៉ុងទី2បង្កឲ្យមានជំងឺមហារីកការដែលទទួលទានមីកំប៉ុងជាប្រចាំឬញឹកញាប់ពេកនោះវានឹងអាចឲ្យលោកអ្នកកើតទៅជាជំងឺមហារីកក្រពះពោះវៀនបានផងដែរនេះក៏ដោយសារតែមូលហេតុមីគឺអាចរក្សាគុណភាពវានៅក្នុងកញ្ចប់បានរយៈពេលយូរនេះក៏ដោយសារតែការប្រើប្រាស់ក្រមួននិងសារធាតុម្យ៉ាងដែលគេឲ្យឈ្មោះថា Styrofoam ហើយប្រសិនបើកាលណាយើងទទួលទានមីកំប៉ុងនោះយើងនឹងស្រូបយកនៅសារធាតុទាំងអស់នេះកាន់តែច្រើនក្នុងរាងកាយហើយយូរៗទៅវានឹងបណ្ដាលឲ្យយើងប្រឈមមុខខ្ពស់នឹងការកើតជំងឺមហារីកបានផងដែរទី3សូដ្យូមមីកំប៉ុងគឺពោពេញទៅដោយជាតិសូដ្យូមឬក៏គេហៅម្យ៉ាងទៀតថាជាអំបិលដែលការបរិភោគច្រើនវាអាចនាំឲ្យដាច់សរសៃឈាមខួរក្បាលបង្កឲ្យមានអាការៈជំងឺគាំងបេះដូងខូចក្រឡីមនិងបង្កឲ្យកើតជំងឺលើសឈាមជាដើមទី4បង្កជាផលប៉ះពាល់ដល់ប្រព័ន្ធមេតាបូលីនៅពេលដែលប្រព័ន្ធមេតាបូលីសក្នុងរាងកាយចុះខ្សោយនោះអ្នកអាចនឹងងាយប្រឈមទៅនឹងជំងឺផ្សេងផ្សេងជាច្រើនរាប់មិនអស់ការដែលទទួលទានមីកំប៉ុងជាប្រចាំឬញឹកញាប់ពេកនោះសារធាតុមួយចំនួនដែលមាននៅក្នុងសរសៃមីវានឹងទៅបង្អាក់ប្រព័ន្ធមេតាបូលីសក្នុងរាងកាយដែលជាហេតុធ្វើឲ្យប្រព័ន្ធនេះចុះខ្សោយបំផុតនិងមិនអាចទប់ទល់ជាមួយនឹងជំងឺផ្សេងផ្សេងបាននោះទេទី5មីគ្មានសារធាតុចិញ្ចឹមនោះឡើយវាជាការពិតណាស់មីកំប៉ុងមានរសជាតិឆ្ងាញ់ក៏ប៉ុន្តែវាគ្មានសារធាតុចិញ្ចឹមនោះទេគឺមានតែនាំជំងឺមកក្នុងខ្លួនរបស់យើងទី6មីសម្បូរទៅដោយជាតិប៊ីចេងត្រូវបានប្រើប្រាស់នៅក្នុងមុខម្ហូបផ្សេងៗដើម្បីបន្ថែមរសជាតិក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយមីត្រូវបានគេរកឃើញថាសម្បូរទៅដោយសារធាតុប៊ីចេងនេះខ្លាំងបំផុតហើយសារធាតុប៊ីចេងនេះវានឹងនាំឲ្យទៅជាស្ពឹកស្រពន់ដៃជើងឈឺក្បាលវិលមុខនិងថប់ដង្ហើមជាដើមទី7មីសម្បូរទៅដោយសារធាតុប្រូភេលីនក្លាយខលប្រូភេលីនក្លាយខលវាគឺជាគ្រឿងផ្សំម្យ៉ាងដែលត្រូវបានប្រើប្រាស់ក្នុងការផលិតមីកញ្ចប់ដើម្បីរក្សាសំណើមក៏ប៉ុន្តែសារធាតុនេះវានឹងធ្វើឲ្យប្រព័ន្ធការពាររាងកាយរបស់យើងចុះខ្សោយទៅវិញនៅពេលដែលលោកអ្នកទទួលទានមីនោះលោកអ្នកនឹងស្រូបយកសារធាតុនេះកាន់តែច្រើនហើយវាទៅកកនៅក្នុងបេះដូងថ្លើមនិងតម្រងនោមរបស់អ្នកហើយអាចបណ្ដាលឲ្យមានភាពមិនប្រក្រតីដល់សរីរាង្គទាំងអស់នោះផងដែរទី8បង្កផលប៉ះពាល់ដល់ប្រព័ន្ធរំលាយអាហារការដែលបរិភោគមីកំប៉ុងជាប្រចាំឬញឹកញាប់នោះវានឹងអាចនាំឲ្យប្រព័ន្ធរំលាយអាហាររបស់យើងចុះខ្សោយដែលជាហេតុនាំឲ្យយើងកើតទៅជាជំងឺក្រពះរលាកពោះវៀនហើយកម្រិតធ្ងន់យូរៗទៅនោះនឹងអាចបង្កទៅជាជំងឺមហារីកបានផងដែរ
ី9មីអាចធ្វើឲ្យលោកអ្នកឡើងទម្ងន់វិជាកាពិតណាបើយោងតាមការសិក្សាស្រាវជ្រាវរបស់ក្រុមអ្នកជំនាញបានឲ្យដឹងថាមីកំប៉ុងផ្ទុកទៅដោយជាតិសូដ្យូមនិងជាតិខ្លាញ់ដែលសារធាតុទាំងពីរនេះនឹងអាចនាំឲ្យអ្នកឡើងទម្ងន់លឿនបំផុតហើយក៏អាចបង្កឲ្យមានជំងឺជាច្រើនដូចជាជំងឺបេះដូងដាច់សរសៃឈាមខួរក្បាលនិងជំងឺលើសឈាមជាដើមចាយរំលែកវីដេអូមួយនេះឲ្យបានច្រើនប្រសិនបើជាប្រិយមិត្តលោកអ្នកនាងយល់ឃើញថាមានគុណតម្លៃសម្រាប់អ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកនោះ។